បងចូលនមស្ការទាំងអស់គ្នាបាទពុទ្ធោអរហង្គពុទ្ធੰឈ្នះមេពុទ្ធោអរហង្គពុទ្ធੰឈ្នះមេពុទ្ធោអរហង្គពុទ្ធੰឈ្នះមេធម្មោអរហង្គធម្មញឈ្នះមេសង្ឃោអរហង្គសង្ឃញឈ្នះមេបងថ្ងៃនេះលើកពីអឺព្រះពុទ្ធ5ព្រះអង្គព្រះពុទ្ធ5ព្រះអង្គព្រះពុទ្ធ5ព្រះអង្គមានអត្ថន័យយ៉ាងម៉េចហើយព្រះពុទ្ធ5ព្រះអង្គយើងផ្ទឹមគ្នាជាមួយនឹងតែរឿងធំដែរអញ្ចឹងនៅខាងក្រោយលោកនេះនៅខាងក្រោយលោកនេះព្រះកកសន្ធោព្រះកកសន្ធោទី2អាណត្តិទី2ព្រះកកសន្ធោព្រះកាលនីគមនោព្រះកាសបោព្រះកាសបោទី3ព្រះកាសបោទី3មានតាមលេខទេណាទី3នៅជួរទី4ទី3នៅជួរទី4ដល់ពេលកដាលគេដែលមានរូបឆំពន្ធនឹងសែកនោះព្រះសមណៈកោដមដល់ពេលចុងក្រោយគេដែលមានពណ៌ស្បង់នេះនេះព្រះសាមេតយៈមេតយាមេតយៈព្រះសាមេតយៈអញ្ចឹងព្រះអង្គអត់តត្រាស់ដឹងទេព្រះអង្គអត់តត្រាស់ដឹងទេកំពុងកសាងបារមីដើម្បីត្រាស់ដឹងតទៅខាងមុខបងអញ្ចឹងយើងអានធម៌ទាំងអស់គ្នាបងសូត្រនមស្ការហើយមើលនឹងកន្លែងដៃនេះអីគេដំរីធម៌ដៃនេះដៃដំរីធម៌ខឹងធម៌អីធម៌សូត្រដាស់នឹងដាក់តម្លៃដំរីធម៌ខឹងធម៌វងវែងធម៌ធាតុដីធាតុទឹកធាតុខ្យល់ធាតុភ្លើងកាយវិជ្ជចិត្តសង្ខារមិនទៀងអនាគតបច្ចុប្បន្នធម៌ជាទុកមិនមែនខ្លួនអតីតធម៌រលត់ហើយយើងមិនត្រឡប់ទៅកើតក្នុងកំណើតអបាយភូមិវិញទេដោយអំណាចនៃមន្តគាថានេះសូមជួយឃុំក្រងការពារនៃយើងទាំងថ្ងៃទាំងយប់ព្រះពុទ្ធឈ្នះមេព្រះធម៌ឈ្នះមេព្រះសង្ឃឈ្នះមេធម៌នេះតម្លៃសង្ខេបប្រចាំថ្ងៃមួយថ្ងៃ 42,570 លានដុល្លារកសាងខាងផ្នែកប្រាជ្ញាតម្កល់ទុកក្នុងព្រះពុទ្ធសាសនាហាមផ្ចាញ់ផ្ចាលបើចំណាំបំពេញត្រូវពិន័យកក្រិតុក្នុងមួយវិនាទី500ជាតិសូមឲ្យសពសត្វបានក្តីសុខតាមហេតុសំគួរតាមហេតុ13 12 04ព្រោះយ៉ាងតម្លៃដែរតម្លៃនេះតម្លៃសង្ខេបឯណាគ្រាន់តែយើងដាក់ឲ្យកើតទៅជានាមគ្រាន់តែជានាមនាមនាមយើងដាក់ឲ្យមានហើយយើងយកតម្លៃហ្នឹងយកមកដាក់មកបដិស្ថានធ្វើជាអំណោយធ្វើជាអំណោយឲ្យដល់បុគ្គល3ពួកបុគ្គល3ពួកក្នុងទីនេះពួកទី1អំណោយ20លានរៀលឬ5000ដុល្លារមួយថ្ងៃក្នុងមួយនាក់បានដល់ម្នាក់20លានរៀលឬ5000ដុល្លារក្នុងមួយថ្ងៃអាដល់វាឡើងរាល់ថ្ងៃណាសម្រាប់ជនជាតិខ្មែររាល់ថ្ងៃតាមហេតុសំគួរតាមហេតុពាក្យថាតាមហេតុសំគួរតាមហេតុមិនដាក់ធ្វើកើតទេហ្នឹងបញ្យល់ឲ្យបញ្យល់ទៀតអញ្ចឹងណាសម្រាប់អ្នកណាដែលមានឧបនិស្ស័យហើយជនជាតិខ្មែរទាំងអស់ដែលគាត់មិនពេញចិត្តហ្នឹងយើងគាត់កុំគិតថាទេខ្ញុំកណែអត់ត្រូវការទេអត់ទទួលទេទោះបីជាគាត់ទទួលអត់មានហេតុគ្រប់គ្រាន់ក៏អត់កើតដែរអត់កើតទេទោះទទួលក៏ដោយណាថាខ្ញុំទទួលក៏ដោយបើអត់មានហេតុគ្រប់គ្រាន់ក៏អត់កើតដែរអញ្ចឹងពួកលោកដាក់ទៅសម្រាប់កូនខ្មែរឲ្យមានហេតុត្រឹមត្រូវបានតាមហេតុសំគួរតាមហេតុណាលោកបានតម្លៃមកពីណាដាក់នោះតម្លៃមួយថ្ងៃ 42,570 លានដុល្លារខាងលើហ្នឹងយកមកដាក់ហ្នឹងយកព្រះសម្មាសម្ពុទ្ធជាសាក្សីអញ្ចឹងទៅអញ្ចឹងដាក់លោកដាក់ឲ្យអ្នកមានឧបនិស្ស័យគ្រប់គ្រាន់និងមានហេតុគ្រប់គ្រាន់តែជាជនជាតិខ្មែរជនជាតិដទៃអត់មានហេតុទៀតអត់មានហេតុទៀតជនជាតិដទៃដែលមិនមែនជាជនជាតិខ្មែរណាគ្រាន់តែហេតុប៉ុណ្ណឹងដែលលោកដាក់ទៅណាថាឲ្យកើតអាហ្នឹងមិនថាទេណាគ្រាន់តែដាក់ទៅអាកើតក៏ដោយមិនកើតក៏ដោយឲ្យមានហេតុដែរអត់មានទៀតអត់មានទេអញ្ចឹងបានតែជនជាតិខ្មែរទេជនជាតិខ្មែរនោះគឺត្រូវមានហេតុគ្រប់គ្រាន់ទេមានការអនុមោទនាពាក្យថាសាធុអីអញ្ចឹងទៅឯងមិនអនុមោទនាចាំផ្ចាញ់ទៅគេឲ្យគេយកលុយទាំងលៀនទាំងលៀងទៅដាក់ឲ្យឯង អានោះវាយ៉ាងម៉េចទៅយ៉ាងម៉េចទៅសង្គមនេះនោះទៅធ្វើការបម្រើគេទៅអានរំបានមួយថ្ងៃមួយថ្ងៃគេឲ្យ10000 20000ឬ30000រៀលហ្នឹងគេជេរគេស្ដីគេថាដែរអានោះមួយថ្ងៃបានណា24ម៉ោងឬក៏12ម៉ោងអីចឹងទៅបានបាត់ដែរឬក៏7ឬក៏8ម៉ោងទៅក្នុងមួយថ្ងៃល្ងាចឡើងគេបើកលុយឲ្យហើយកន្លែងខ្លះអត់ទាំងទៀតណាមួយខែគេបោកបាត់គេអត់ឲ្យលុយគេថាចេះគេថាចុះយូរយូរអត់អញ្ចឹងក៏មានដែរហេតុនេះអត់អីតមានហេតុគ្រប់គ្រាន់បានវាកើតហើយការកើតនោះគឺកើតកន្លែងសំគួរពាក្យថាកន្លែងសំគួរហ្នឹងដូចជាកន្លែងដែលគាត់ដេកជាប្រចាំកន្លែងគាត់អង្គុយកន្លែងគាត់ជ្រើសរើសយកកន្លែងណាមួយដែលសំគួរហើយបដិស្ថានហេតុទៅហ្នឹងដោយការគាត់យកធម៌ហ្នឹងយកទៅបិទឬក៏យកទៅ print ឬក៏ទៅសរសេរនឹងទឹកប៊ិចឬក៏សរសេរនឹងក្រដាសសភៅហើយយកទៅបិទកន្លែងណាមួយហើយគាត់ឲ្យធូបបាញ់ទឹកអប់អីរាល់ថ្ងៃចម្រើនដោយការគោរពអានោះបានវាមានហេតុកើតអាហ្នឹងអញ្ចឹងណាបញ្យល់អស់អញ្ចឹងណាដែលឯណាគាត់ឃើញបាប់អូអញជាកូនខ្មែរដែលមានចំណែកដែលវាមានតែតោះតែមានហេតុគ្រប់គ្រាន់ហើយអ្នកខ្លះឃើញមានអញ្ចឹងអូមានដាក់ហេតុមកផ្ចាញ់លោកទៀតណាដើម្បីឲ្យកើតអញផ្ចាញ់អញ្ចឹងទៅបើថាកើតមកអញបានន័យថាលោកហ្នឹងអន់ណាល្ងងល្ងងឲ្យភ្លើអញជេរប្រមាថរាល់ថ្ងៃហើយតាក់តែងបច្ច័យមកឲ្យអញទៀតអូនៅក្នុងនេះអត់មានអញ្ចឹងទេអត់មានអញ្ចឹងទេអាហ្នឹងអធិស្រ័យផងខកបំណងកន្លែងហ្នឹងតើមានហេតុគ្រប់គ្រាន់បានកើតបុគ្គលពួកទី2បុគ្គលពួកទី2ម្នាក់1000ដុល្លារក្នុងមួយថ្ងៃសម្រាប់អ្នកកាន់ព្រះពុទ្ធសាសនាគ្រប់ប្រទេសតាមហេតុសំគួរតាមហេតុរាល់ថ្ងៃហើយបច្ច័យហ្នឹងដូរទៅតាមប្រភេទប្រទេសនីមួយៗថាប្រទេសខ្មែរយកឧទាហរណ៍ប្រទេសខ្មែរដូរជាលុយរៀលអញ្ចឹងទៅបើថាគេចាយដុល្លារក៏តាក់តែងជាដុល្លារឲ្យទៅប្រទេសឥណ្ឌាដូរជាលុយរូពីឲ្យអញ្ចឹងទៅប្រទេសថៃដូរជាលុយបាតប្រទេសវៀតណាមដូរជាលុយដង់ប្រទេសចិនដូរជាលុយចិនអញ្ចឹងទៅប្រទេសណាដែលមានពុទ្ធសាសនាគឺចូលទៅទាំងអស់ចូលទៅទាំងអស់តែតើតើមានហេតុគ្រប់គ្រាន់មានហេតុគ្រប់គ្រាន់អីចឹងទៅធ្វើម៉េចគេហៅថាមានលក្ខណៈត្រឹមត្រូវលក្ខណៈត្រឹមត្រូវដូចយើងទៅខ្ចីលុយគេឬក៏យើងបង្កើតគណនីអញ្ចឹងណាឧទាហរណ៍យើងបង្កើតគណនីមួយគណនីអីគេគណនី Facebook យើងត្រូវបញ្ចូលអីខ្លះឈ្មោះថ្ងៃខែឆ្នាំកំណើតហើយអីគេទៀតលេខកូដសម្ងាត់អ៊ីមែលឬក៏លេខទូរស័ព្ទហើយមានការចុចយល់ព្រមហើយបញ្ចូលទៅហើយហ្នឹងនៅយើងចូលប្រើនោះនៅប្រើលេខកូដដើម្បីបើកមួយសារទៀតលេខកូដនោះក្រុមហ៊ុនគេបាញ់មកឲ្យទៀតអញ្ចឹងប្រើលេខកូដយើងបើកអត់ទាន់បានទេវាតលេខកូដគេ6ខ្ទង់មកទៀតអាហ្នឹងបានបើកបានអាហ្នឹងបានបើកបានអានេះហេតុអញ្ចឹងវាតលោកជំនួយទៅហើយយើងចម្រើនខ្លួនយើងផងអញ្ចឹងណាបានយើងអាចដំណើរការហេតុនឹងបានដំណើរការហេតុនឹងបានសួរតាហេតុហ្នឹងវាកើតមកពីណាថាលោកតាតែងជាបច្ច័យឲ្យវាតលតាមានហេតុយើងអនុមោទនាអីរីករាយអីអញ្ចឹងបើយើងមិនរីករាយផងទៅកើតតែមិនកើតដូចយើងហេវបាយយើងឧទាហរណ៍គេធ្វើបាយឆ្អិនហើយគេដើរលក់ដើរលក់ឬក៏គេយកមកចែកឲ្យចាស់យើងអត់ហេវយើងអត់ត្រូវការសួរតែយើងចាំបាច់ហូបអីថាអត់ចាំបាច់ទេបើយើងអត់ត្រូវការផងគេអត់ត្រូវការផងគេមានចាំបាច់អនុមោទនាចាំបាច់រីករាយអីកុំតែផ្ចាញ់តែផ្ចាញ់មួយវិនាទី500ជាតិអញ្ចឹង20លានហ្នឹងត្រូវជាពាក់គេវិញមួយថ្ងៃ20លានហ្នឹងបើផ្ចាញ់ទៅសូត្រធម៌លះឲ្យគេធម៌យកធម៌ហ្នឹងទៅសូត្រលះយកធម៌ហ្នឹងទៅសូត្រលះសូត្រលះឲ្យគេតែមិនលះឲ្យគេទេជាពាក់គេហើយមួយថ្ងៃ20លានមួយថ្ងៃ20លានយូរយូរច្រើនទៅច្រើនទៅច្រើនទៅស្រួលស្រួលឆេះផ្ទះអស់អាហ្នឹងវាអញ្ចឹងបោះគេឯងនៅលើបោះគេអត់សុទ្ធថលះឲ្យគេគេទាញយ៉ាងម៉េចបានអូមានតែទាញអញ្ចឹងបាក់ដីខ្យល់ព្យុះរំជួយដីទឹកជំនន់លិចគីភ័យអីចឹងទៅអញ្ចឹងឯងគ្រោះថ្នាក់ចរាចរណ៍អីចឹងទៅហេតុវាត្រូវអញ្ចឹងហើយឯងទៅផ្ចាញ់គេរកប្រកាច់អីចានៅសុកសុកវាមិនបានហើយយកទៅផ្ចាញ់គេភាកច្រើននេះអញ្ចឹងគេថាសួរតែធម៌ព្រះមិនព្រះអង្គមិនផ្សព្វផ្សាយឲ្យចុះនឹងធម៌អីគេធម៌ប្រែតអីចាវាមិនមែនធម៌ព្រះធម៌ប្រែតធម៌ប្រែតអីឥឡូវសួរពួកគាត់វិញយកធម៌ព្រះនឹងមកដាក់ឲ្យលោកផ្សព្វផ្សាយមកធម៌យ៉ាងម៉េចធម៌ព្រះ110កពីហ្នឹងយកធម៌មួយណាយកមកដាក់មកធម៌ព្រះមានច្រើនណា110កពីដែលគេផ្គុំមកជាភាសាបាលីទាំងអស់អញ្ចឹងយកតែភាសាបាលីយកមកដាក់ឲ្យលោកមកយកលោកសូត្រតាមចេះបានប្រមាណធម៌ព្រះហ្នឹងលោកសូត្រតាមបើយើងពោលជាភាសាខ្មែរខុសបាត់ហើយ មិនធម៌ព្រះឯណាព្រះមានបានសូត្រភាសាខ្មែរណាព្រះសូត្រភាសាបាលីហ្នឹងមានបានសូត្រភាសាខ្មែរណាអត់ទៅសូត្រភាសាខ្មែរខុសពីព្រះត្រូវបាបទៀតហើយបាបទៀតហើយដល់មួយអញ្ចឹងណាហេតុនេះដូចគ្នាអញ្ចឹងនៅក្នុងគម្ពីរបត្រៃបិដកអត់មានទេតែន័យតែមួយហ្នឹងបឺបំបែកចេញពីគម្ពីរបត្រៃបិដកមកក្នុងគម្ពីរបត្រៃបិដកគេមានម្ចាស់របស់គេគេមានសាវកភាសិតបានដល់ភិក្ខុឈ្មោះនេះឈ្មោះនោះឈ្មោះព្រះអានន្ទឬភិក្ខុឈ្មោះនេះឈ្មោះនោះដែលលោកសន្ទនាជាមួយជាព្រាមឬក៏ជាមួយភិក្ខុដូចគ្នាឬក៏ជាមួយអីគេបញ្ចូលទៅហើយយើងសន្មត់ថាធម៌ព្រះតែក៏ប៉ិតអត់អីគេមានម្ចាស់របស់គេគេមានម្ចាស់របស់គេតែក្បួនលោកអញ្ចឹងដែរធ្វើយកបញ្ចូលទៅក្នុងកាពីបត្រៃបៃដកមែនបើមានឈ្មោះដែរមានឈ្មោះដែរតែលោកមិនចង់ឲ្យយករបស់លោកទៅបញ្ចូលទេគាត់ថាបើសិនជាយើងយកទៅបញ្ចូលនោះវាដូចតែគ្នាអញ្ចឹងហើយវាដូចតែគ្នាអញ្ចឹងសួរទៅធម៌ព្រះនោះធម៌អីពាក្យថាព្រះព្រះបានដល់គុណជាតិដែលអនុគ្រោះដែលស្រោចស្រង់អីចឹងទៅឬក៏គុណជាតិដែលធ្វើឲ្យយើងបានសុខអីចឹងទៅអាហ្នឹងយកព្រះហើយព្រះហើយគុណជាតិដែលធ្វើឲ្យយើងបានសុខដឹកនាំឬក៏អីចឹងទៅនោះលោកក៏មិនសូវចេះប្រែឲ្យចំចំដែរគាត់ថាលោកយល់ខ្លះខ្លះលោកយល់ខ្លះខ្លះណាពួកលោកអ្នកប្រព្រឹត្តប្រតិបត្តិធម៌នៅធម៌សំគួរតាមធម៌មិន110កម្ពីលោកចេះទាំងអស់អត់ទេលោកចេះតាមហេតុសំគួរតាមជាពិសេសគឺលោកចេះតែភាសាខ្មែរភាសាបាលីលោកអត់សូវចេះទេពួកលោកមិនបានរៀនខាងបាលីទេរៀនតែខ្មែររៀនខ្មែរខ្មែរនោះក៏មិនបានរៀនច្រើនជ្រៅជ្រះអីដែររៀនតិចតិចមកល្មមអាចមើលអក្សរបានកុំឲ្យគេក៏ហក់បានដែរប៉ុណ្ណឹងឯងហ្នឹងតែតាមហេតុសំគួរតាមហេតុរបស់លោកឯងតែចង់ឲ្យដូចអ្នកដែលគេចេះច្រើនអត់វាខុសហេតុគ្នាហើយសួរវិញថាព្រះសម្ដែងជាភាសាបាលីឬជាភាសាខ្មែរថាជាភាសាបាលីអញ្ចឹងអ្នកឯងយកមកពោលជាខ្មែរអានោះខុសច្បាប់ហើយខុសច្បាប់ឲ្យពោលបាលីទាំងអស់ទៅអ្នកណាគេស្ដាប់បានហើយចាដូចគោពាក់ប៉ោតចឹងអ្នកនោះក៏ពោលផ្សេងទៅអ្នកស្ដាប់ក៏ផ្សឹងទៅសួរតែបានប្រយោជន៍ដល់គ្នាគ្នាអីអត់ទេមានបានប្រយោជន៍ស្អីមានបានប្រយោជន៍ពួកលោកអ្នកដែលទាស់ហ្នឹងក៏ប៉ុន្តែរកអាកន្លែងទាស់ហ្នឹងឲ្យវាមានអាប់ដេតខ្លះកុំអាទាស់អាចចេះតែដាក់មកណាចេះតែដាក់មកឲ្យតែរួចមាត់ហើយចេះដាក់មកឲ្យមានហេតុកម្រើកដល់គេដល់ឯងអានោះវាអត់ជាគំរូល្អឯងគេមានហាមមិនឲ្យទាស់ឯងគេហាក់ឲ្យគេឲ្យទាស់តែឲ្យវាមើលហេតុផងតែបច្ចុប្បន្នតែដឹកនាំហ្នឹងក៏ពុទ្ធសាសនាយើងក៏មានឆាយាមានគណៈមហានិកាយមានគណៈធម្មយុទ្ធពុទ្ធសាសនាមានគណៈធម្មកាយចែកគ្នាធម្មកាយយុទ្ធមកពីណាអត់មានទេមានតែពុទ្ធសាសនាមានតែពិសង្ឃប្រសង្ឃវិខុសង្ឃអញ្ចឹងតែហ្មងអត់មានទៅចែកអីគណៈធម្មយុទ្ធគណៈមហានិកាយអីមានមកពីណាមានតែខាងទុដងខាងទុដងមានខាងទុដងខាងព្រះបរិយ័តព្រះបរិយ័តព្រះបរិយ័តអីស្អីគេមួយទៀតនោះគេមានចែកគ្នាពីរណាហើយហើយធុរៈគេនោះវាមានគុណធៈធុរៈមានវិបស្សនាធុរៈអីគេនោះគេមានពីរហ្នឹងគេចែកគ្នាអញ្ចឹងឯងនេះចូលមកតតែងទៅជាមហានិកាយទៅជាគណៈធម្មយុទ្ធប៉ុណ្ណឹងខុសពីធម៌ព្រះបាត់ហើយខុសពីធម៌ព្រះបាត់ហើយហើយលោកយកមករៀបចំនេះគឺលោកចម្រើនខ្លួនលោកលោកចម្រើនខ្លួនលោកធម៌របស់លោកបានឲ្យចម្រើនខ្លួនលោកឲ្យធម៌របស់លោកប្រៀបដូចជាយើងបើកហាងអញ្ចឹងណាដែលយើងទៅលើកផលិតផលពីគេយកមកលក់ឧទាហរណ៍ឬក៏យើងផលិតខ្លួនយើងតែយើងយករូបមន្តពីគេឧទាហរណ៍អញ្ចឹងណាយើងបើកហាងខ្លួនយើងសួរថាដល់របស់គេដែរតើរបស់យើងគ្រាន់តែបានរូបមន្តមកពីគេយើងមិនត្រូវបំភ្លេចគុណគេទេអញ្ចឹងយើងបានរូបមន្តមកពីកពីបត្រៃបិដកឬក៏ពីឱវាទរបស់ព្រះសម្មាសម្ពុទ្ធនៃបដិស្ថាននៅក្នុងព្រះត្រៃបិដកអញ្ចឹងយើងកុំឲ្យភ្លេចគុណសភៅយើងត្រូវចែករំលែកជាធម្មទានតំណាងឲ្យហេតុហ្នឹងឯងនេះមកចាំតែទាស់នេះក៏ចង្រៃម៉ងម៉ងអូចង្រៃទាស់រាល់អាកន្លែងវាបានប្រយោជន៍មានអីអាកន្លែងប្រះចាកប្រយោជន៍ចេះតែទាស់ដែររៀនមិនសូវរៀនប្រហែលទេបានតែខាងទាស់បាទខាងទាស់ទាស់អញ្ចឹងតកែប្រែពុទ្ធសាសនាឲ្យល្អសិនកុំឲ្យមានឆាយាកុំឲ្យមានភិក្ខុដើរបិណ្ឌបាតទទួលបច្ច័យកុំឲ្យមានភិក្ខុដើរបិណ្ឌបាតពាក់តំណប់ជើងកុំឲ្យមានភិក្ខុតាក់តែងគ្នាទៅជាបច្ច័យអត្តកាទៅជាគណៈធម្មយុទ្ធមេគុណអីអាហ្នឹងយើងលុបបំបត្តិចោលទាំងអស់អីអាហ្នឹងចាំមកនិយាយជាមួយលោកអារឿងអញ្ចឹងរឿងអញ្ចឹងចាំលោកកែទៅតាមហ្នឹងលោកមិនមែនមិនចង់អីគាត់ថាហេតុវាអញ្ចឹងមានលោកធ្វើទុកអញ្ចឹងដែរ អាហ្នឹងយើងនិយាយតាមមួយបែបផ្សេងទៀតបាទអញ្ចឹងយើងបន្តទៅទៀតអញ្ចឹងបុគ្គលពួកទី2ម្នាក់1000ដុល្លារក្នុងមួយថ្ងៃសម្រាប់អ្នកកាន់ពុទ្ធសាសនាគ្រប់ប្រទេសតាមហេតុសំគួរតាមហេតុហើយបច្ច័យហ្នឹងដូរទៅតាមគណៈអញ្ចឹងដូរដែលស្វ័យប្រវត្តិហើយហេតុហ្នឹងមិនមែនមានតែបច្ចុប្បន្ននេះទេណាហើយក៏មិនមែនមានតែប្រទេសយើងដែរប្រទេសណាក៏ដោយឲ្យតែកាន់ពុទ្ធសាសនាគឺមានហេតុហ្នឹងឲ្យតែមានហេតុគ្រប់គ្រាន់កើតមានហេតុគ្រប់គ្រាន់កើតហើយព្រោះធម៌អស់នេះវាអត់មានចេះអស់ហើយតម្លៃវាឡើងរាល់ថ្ងៃហើយវាអត់កំណត់ណាអត់កំណត់ថាឡើងប៉ុណ្ណាព្រោះវាមានអតីតអនាគតបច្ចុប្បន្នបែវាមានបែអឺកាយវិចាចិត្តសង្ខារដំរិចថខឹងថងវិញថទៀតដីទៀតទឹកទៀតចិត្តទៀតលឹងកាយវិចាចិត្តសង្ខារមិនទៀងអនាគតបច្ចុប្បន្នថយជាទុកមិនមែនខ្លួនអតីតថរលត់ហើយវាជាប់អស់បាត់ហើយអញ្ចឹងកម្រើកគ្រប់ពេលទាំងអស់ឲ្យតែមានហេតុគ្រប់គ្រាន់កម្រើកហើយបើអញ្ចឹងម្នាក់1000ដុល្លារហើយពោទៅថាលោកចេះអួតទៀតអាត្រង់ណាដែលថាលោកអួតត្រង់ណាដែលថាលោកអួតឥឡូវយើងនិយាយមកគេបញ្ចូលតាមហេតុសំគួរតាមហេតុតើតើមានហេតុបានកើតបើថាលោកអួតអញ្ចឹងបានន័យថាលោកខំប្រឹងប្រព្រឹត្តធម៌រាល់ថ្ងៃជាឥតប្រយោជន៍បាត់ហើយអានេះមកដើម្បីកុហកគេបាត់ហើយអញ្ចឹងបើថាលោកអួតណាអញ្ចឹងលោកប្រព្រឹត្តប្រតិបត្តិរាល់ថ្ងៃហើយគេយកបច្ច័យយកអីមកបូជាអីហ្នឹងបូជាឲ្យស្អីវិញទៅពុទ្ធសាសនាយ៉ាងម៉េចទៅអាហ្នឹងបានន័យថានាំគ្នាតាក់តែងសាសនាមកដើម្បីបោកគេបាត់ហើយអញ្ចឹងដើម្បីបោកគេហើយអ្នកដែលបូជាមកគឺដើម្បីអីដើម្បីអីអត់មានបាបអត់មានបនបាត់ហើយអើយនិយាយថាលោកពោលកុហកពោលកុហកពោលអួតអញ្ចឹងទៅតាមហេតុហ្នឹងលោកប្រព្រឹត្តប្រតិបត្តិក៏លោកមិនមកដល់សម្រេចមគ្គផលហ្មងមកដល់បង្កើតក្បួនបានហ្មងអត់ទេលោករៀនប្រចាំថ្ងៃ10ឆ្នាំហើយលោករៀនហ្មងរាប់បានប៉ុណ្ណឹងហើយយើងថាលោកអួតមិនលោកអួតឲ្យឯងចម្រើនធម៌ស្រួលមិនតាន់បានសូត្រម្ដងផងគាត់នៅឃើញប៉ាប់វាយបហាគេហ្មងចង់ឲ្យកើត20លានមកបានជឿគេអត់ចង់ឲ្យយើងជឿទេមិនជឿក៏ឲ្យទៅគាត់តែគេដាក់អនុគ្រោះអ្នកដែលមានឧបនិស្ស័យគ្រប់គ្រាន់គេមិនត្រូវការយើងជឿគេទេយើងមិនជឿក៏អត់ទៅយើងមិនជឿក៏អត់ទៅហើយធ្វើបន់ឬមិនធ្វើបន់អាហ្នឹងរឿងសិទ្ធរបស់យើងមិនធ្វើក៏ឲ្យទៅមិនធ្វើក៏ឲ្យទៅលោកមានបានទៅចាប់បខំទេគាត់ថាបើយើងធ្វើកម្មណាយើងទទួលធ្វើនៅកម្មនោះគេអនុគ្រោះតែអ្នករីករាយនៅក្នុងបុណ្យកុសលឯងមិនរីករាយទេក៏ឲ្យទៅក៏ឲ្យទៅគេមិនទៅអូសទាញឯងមកនាំកើតទុកខ្លួនគេទេអត់ទេគាត់ថាយើងត្រូវពិចារណាថាហេតុអីបានមនុស្សកើតមកមានមានក្រមានល្អមានអាក្រក់មានខ្វាក់មានខ្វងមានស្អាតវាកាត់អីវាកាត់ពីកម្មដែលយើងសាងទុកអញ្ចឹងយើងត្រូវការបន់មិនអញ្ចឹងត្រូវការបន់យើងត្រូវធ្វើកាលណាដែលយើងធ្វើយើងត្រូវជឿជាក់លើទង្វើខ្លួនយើងបើយើងធ្វើឲ្យមិនជឿជាក់យើងធ្វើរលវល់ឯងជាប្រយោជន៍អីទុកលុយចាយក្រុមគ្រួសារយើងមិនល្អយកទៅប្រគេនលោកធ្វើអីឲ្យលោកចាយប្រើប្រាស់អីដើម្បីអីបើយើងអត់ជឿផងហ្នឹងអាហ្នឹងវាចង់មានន័យទៅអញ្ចឹងណាមិនមែនទៅធ្វើឲ្យអសទ្ធាឈប់ធ្វើបន់ទេមិនមែនអញ្ចឹងទេកុំឲ្យច្រឡំណាអត់ឲ្យច្រឡំទេនិយាយរឿងបុគ្គលមួយចំនួនដែលអគតិដាក់500មកតំណាងឲ្យអីទៅដេញវាចេញពីវត្តដាក់1000មកទៅដេញវាចេញពីភូមិដាក់បាយមកប្រអប់មកទៅឲ្យគេចាប់ផ្សឹកឧទាហរណ៍អញ្ចឹងហើយលេងអញ្ចឹងអញ្ចឹងមិនគេដាក់មកអាហ្នឹងមិនមែនតួបន់ទេណាអាហ្នឹងឲ្យគេតាក់តែង20លានទៅឲ្យឯងចាស្អីវិញអីចាអញ្ចឹងបានន័យថាលោកហ្នឹងវាពោពេញទៅដោយភាពអយុត្តិធម៌ទាំងអស់អត់អញ្ចឹងទេធម្មជាតិហើយនឹងក្បួនយុទ្ធសាស្ត្រទ្វេជ័យនេះគឺមានភាពសក្រិតយុត្តិធម៌ជាងច្បាប់មនុស្សហើយច្បាប់មនុស្សដែលយើងប្រើរាល់ថ្ងៃច្បាប់ព្រះនគរគណៈបកអីហ្នឹងអាហ្នឹងគេអាចបំផន់គេអាចធ្វើបំពេញបានតែច្បាប់នេះអត់បំពេញបានទេតែមិនចឹងទេពួកគេកើតឡើងស្របជាមួយនឹងហេតុផលហេតុផលអញ្ចឹងបន្តទៅទៀតបុគ្គលពួកទី3មួយថ្ងៃ1000ដុល្លារដល់10000ដុល្លារសម្រាប់អ្នករក្សាបានដល់មួយថ្ងៃ1000ដុល្លារដល់10000ដុល្លារអស់មួយអ្នក1000ដុល្លារដល់10000ដុល្លារក្នុងមួយថ្ងៃសម្រាប់អ្នករក្សាក្បួនយុទ្ធសាស្ត្រវិជ័យគឺសំដៅយកធម៌ហ្នឹងហ្មងធម៌ហ្នឹងពីត្រឹមអាកន្លែងពណ៌លឿងហ្នឹងចុះមកដល់កន្លែងលេខកូដ13 1204ហ្នឹងហ្នឹងធម៌ហ្នឹងឯងហ្នឹងធម៌ហ្នឹងឯងអតិរោធម៌ហ្នឹងឃើញហើយរោធម៌ហ្នឹងឃើញហើយសំដៅយកធម៌ហ្នឹងមកអញ្ចឹងគេរក្សាធម៌ហ្នឹងគេទៅសេដាក់តាមជាងដាក់តាមកន្លែងគេហៅស្អីគេ គេហៅកងម៉ាគេនោះណាអូខ្មែរចឹងក៏មានកងម៉ាអីកន្លែងហ្នឹងកន្លែងដាក់ធរលោកដាក់កន្លែងហ្នឹងពេញគាត់ថាមានញោមស្រីញោមប្រុសអីលោកអញ្ចឹងលោកបញ្ចូលរូបទៅក្នុងហ្នឹងលោកយកទៅផ្ដិតយកមកដាក់អីអញ្ចឹងទៅដាក់ភ្លើងតាក់តែងអីឲ្យល្អបាញ់ទឹកអប់អីទៅហើយយើងដាក់តម្លៃហ្នឹងមកធរអស់ហ្នឹងបញ្ចូលមកឃើញទេបានប្រយោជន៍កុំមួយថ្ងៃមួយថ្ងៃចាប់ធូបអុចប៉បសុំឲ្យអានេះអាលាយសុំឲ្យអានោះអាលុតដូចតកឲ្យដូចអំបិលឲ្យដូចស្អីបានប្រយោជន៍អីអញ្ចឹងនោះលោកអត់ទេលោកគាត់ទៅពោលទៅវឹបឲ្យកើត20លានអស់ឲ្យកើត20លានរៀលហ្មងអាគាត់ពោលទៅវឹប5000ដុល្លារពោលទៅវឹប1000ដុល្លារមិនកើតមិនដឹងទេដឹងតែពោលទៅគឺពោលឲ្យកើតអញ្ចឹងមិនដូចពួកគាត់ទៅពោលប៉បឲ្យគេលលីលលត់ឲ្យគេទៅសម្លាប់ឲ្យគេទៅចាប់ផ្សឹកឲ្យគេទៅដេញអីចូលប្រកាច់យកអីចង្រៃម្លឹះម្លឹះមិនខំកើតមកជាមនុស្សដែរគាត់ទៅពាក្យពោលសោះរកពាក្យណាឆ្នៃឲ្យកើតប្រយោជន៍បានយើងគិតមើលអូកម្មពីបើអញ្ចឹងវាម្នាក់មួយយ៉ាងណាហឺម្នាក់មួយយ៉ាងអញ្ចឹងការពោលហ្នឹងទោះបីវាមិនតន់កើតតែយើងត្រូវសាងអាកន្លែងល្អហ្នឹងឲ្យវាច្រើនកុំឲ្យចាំទៅទោះញោមញោមខ្លះគាត់មានអំណាចដូចខាងប៉ូលីសសមត្ថកិច្ចអីគាត់អត់មានមើលការណែនាំឲ្យច្បាស់លាស់ទេគេរាយការណ៍ទៅស្អីណាអស់ណយ1000ដុល្លារ20លានអត់មានឃើញដើរចែកផងដាក់មកអំពូលសង្គមអីឯងវប់ភ្លាមវប់ភ្លាមធ្វើប្រតិបត្តិការអត់មានមើលតាមហេតុសំគួរតាមហេតុបានដល់អីគេហៅមនុស្សល្ងងណាមនុស្សល្ងងអញ្ចឹងយើងមុននឹងវិនិច្ឆ័យអីយើងត្រូវមើលឲ្យចាប់ចុងចាប់ដើមឲ្យពិចារណាឲ្យល្អិតល្អន់ឲ្យយល់ឃ្លាយល់ពាក្យចាំយើងធ្វើចាំយើងធ្វើហើយចាំយើងសាកសួរការសាកសួរហ្នឹងក៏អញ្ចឹងដែរកាលណាដែលយើងឲ្យតម្លៃទៅអ្នកដតីអ្នកដតីក៏ឲ្យតម្លៃយើងដែរឃើញដូចប្រទេសថៃណាខាងសមត្ថកិច្ចអីចូលទៅខាងវត្តអារាមមិនសូវឲ្យតម្លៃភិក្ខុសង្ឃទេអត់ទេភាគច្រើនគឺចូលទៅជួនកាលតំណប់ជើងពាក់ឯងចូលទៅហ្មងពាក់ចូលទៅហ្មងអានោះវាមិនសូវចម្រើនទេប្រទេសជាតិវាច្រើនតែជួបអន្តរាយជួបអន្តរាយជួបគ្រោះភ័យផ្សេងផ្សេងអីចឹងទៅដែលយើងស្មានមិនដល់អញ្ចឹង1000ដុល្លារដល់10000ដុល្លារហ្នឹងក្នុងមួយអ្នកមួយថ្ងៃសម្រាប់អ្នករក្សាក្បួនយុទ្ធសាស្ត្រទ្វីជ័យមាសសុទ្ធទឹក10មាសសុទ្ធទឹក10មួយហ៊ុនដល់1គីឡូហើយមានឈ្មោះហើយមានឈ្មោះម្ចាស់ក្បួនយុទ្ធសាស្ត្រទ្វីជ័យនៅលើហ្នឹងផងដែរបានដល់ឲ្យតកើតជាចិញ្ចៀនក៏ដោយជាខ្សែកក៏ដោយជាខ្សែដៃក៏ដោយឲ្យតកើតគឺកើតចេញអញ្ចឹងណាមិនកើតទៅជាដុំដុំឲ្យយើងដុំដុំអានោះអត់មានឈ្មោះទេដុំដុំដូចយើងដើររើសតាមដីអានោះអត់មានឈ្មោះទេបើថាកើតជាខ្សែកឬចិញ្ចៀនគឺគេធ្វើស្រេចដូចយើងទិញវិជាងមកអញ្ចឹងយកទៅដាក់ឲ្យទៅស្មើគ្នារបស់តបហើយគាត់ថាយើងនិមិត្តឲ្យកើតបាយមហូបវាអត់កើតអត់កើតអីវាតមានហេតុគ្រប់គ្រាន់បានវាកើតបានវាកើតហើយចាត់ចូលជារបស់តបដែរតែវាអត់ទាន់ពេញលេញអត់ទាន់ពេញលេញពួកអ្នកដែលដាក់ហេតុមកគាត់អត់ទាន់មានរិទ្ធអត់ទាន់មានរិទ្ធតែហេតុហ្នឹងយើងប្រើស្របជាមួយនឹងបញ្ញាចងហេតុចងហេតុគេហៅប្រើមុនដើម្បីចងហេតុណាចងហេតុឲ្យតែវាមានហេតុវាវិវត្តកើតដោយខ្លួនវាមនុស្សឲ្យគេធ្វើកើតណាគេធ្វើកើតរំហេតុអញ្ចឹងគេធ្វើមិនកើតនិយាយងាយស្ដាប់មនុស្សគេគ្រាន់តែសើចដាក់គ្នាផងគ្រាន់តែច្បិចថ្ពាល់គ្នាទៅវិញទៅមកទៅវិញទៅមកកើតមួយមកងាបាត់ហើយភ្លេចទៅខ្លួនហ្នឹងដល់វាធ្វើអញ្ចឹងតែមានហេតុកើតដែរបើថាអត់ហេតុអត់កើតទេមានអ្នកខ្លះអត់កើតដែរវាមានដែរណាវាមានសិទ្ធិកើតទាំងអស់អត់ទេអាហ្នឹងយើងនិយាយអញ្ចឹងបានវាងាយស្ដាប់បើយើងមិននិយាយអញ្ចឹងនិយាយអញ្ចឹងថាវាជ្រុលតែអត់ទេធម៌គឺឲ្យតែយល់ឲ្យតែយល់យើងពោលយ៉ាងម៉េចគឺពោលដើម្បីឲ្យគ្នាយល់គ្នាអត់យល់ផងទៅប្រព្រឹត្តប្រតិបត្តិយ៉ាងម៉េចអត់ទេឆ្លោះគ្នាដាក់គ្នាវល់ដល់ហើយហ្នឹងសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចឃើញទេដាក់អញ្ចឹងហើយគេបដិស្ថាននៅហេតុហ្នឹងដើម្បីឲ្យសម្រេចទៀតណាដើម្បីឲ្យសម្រេចអ្នកធ្វើនៅទង្វើយ៉ាងណាយ៉ាងណាយើងក៏ដឹងនៅទង្វើនោះយ៉ាងនោះយ៉ាងនោះអញ្ចឹងយើងធ្វើទង្វើអាក្រក់ក៏ដោយទង្វើមិនអាក្រក់ក៏ដោយបានដល់ទង្វើល្អក្តីទង្វើមិនល្អក្តីជាប្រយោជន៍ក្តីមិនជាប្រយោជន៍ក្តីក៏គេដឹងទៅតាមហេតុខណៈចិត្តរបស់យើងដែរពួកអីពួកយើងប្រើកាយវិចារចិត្តដើម្បីធ្វើហើយមានអីជាគ្រឿងវិនិច្ឆ័យសង្ខារមិនទៀងសង្ខារមិនទៀងហ្នឹងជាគ្រឿងវិនិច្ឆ័យផលគឺស្អីគេសេចក្តីទុក្ខធ្វើជាមួយនឹងកាលអីខ្លះអតីតអនាគតបច្ចុប្បន្នអញ្ចឹងងាយយល់អញ្ចឹងប្រកបជាមួយនឹងតម្រេកសេចក្តីចង់បានលោភលន់ខឹងសេចក្តីខឹងបន្ទុះ វងវែងសេចក្តីប្រកាន់យោសវណ្ណៈថោកទាបខ្ពស់អីប្រទេសជាតិអីចឹងទៅអាហ្នឹងវងវែងធម៌គឺនៅក្នុងហេតុហ្នឹងឯងហើយស្របគ្នាជាមួយនឹងដីទឹកភ្លើងខ្យល់ធាតុដីបើថាវាកម្រើកអីអាហ្នឹងវាទាញឲ្យបាក់ដីអីចឹងទៅធាតុទឹកវាកម្រើកវាទាញឲ្យទឹកជំនន់អីចឹងទៅអាហ្នឹងបំពេញណាបំពេញធាតុខ្យល់បើថាវាកម្រើកវាទាញឲ្យកើតខ្យល់ព្យុះអីចឹងទៅធាតុភ្លើងបើថាវាកម្រើកវាទាញឲ្យឆេះហ្មងអាទាញឲ្យឆេះហ្មងតែយើងឆ្នៃអាភ្លើងនឹងឲ្យទៅជាប្រយោជន៍ដូចភ្លើងដែកកេះដូចភ្លើងធូបដូចភ្លើងអីទៀតភ្លើងពូលយើងប្រើប្រាស់ប្រយ័ត្នប្រយែងទៅកុំឲ្យឆក់ទៅអាហ្នឹងវាអត់គ្រោះថ្នាក់ទេតែឆក់គ្រោះថ្នាក់អាហ្នឹងវាត្រូវអញ្ចឹងវាតើយើងប្រយ័ត្នប្រយែងដែរមិនអញ្ចឹងអញ្ចឹងប្រយ័ត្នប្រយែងមាត់កទៅលើនិមិត្តផ្សេងផ្សេងពាក្យជេរបចោគាត់ណាលឺសូពាក្យជេរបចោគាត់អញ្ចឹងវាចាំបាច់ជេរបចោគ្នាដែរពោលគ្នាល្អល្អធ្វើម៉េចយើងឆ្នៃពាក្យហ្នឹងឲ្យកើតប្រយោជន៍ទៅវិញកុំពោលតាមវាទាំងអស់ណាអាកន្លែងណាពោលតាមចេញ20លានមកយ៉ាងពោលតាមអាហ្នឹងប្រយោជន៍ហើយអាបើតែចេញមកអាគេបាញ់អាត្រូវគ្រាប់អាបេឈូសអីអាស្អីអាឈូសស្អីអាកូនវាចោលកចីកូនមិនអីកុំដាក់បញ្ចូលទៅក្នុងហេតុហ្នឹងវាជាប្រយោជន៍ទេអាហ្នឹងវាចោលតែអាហ្នឹងពួកមេចោលតែវាប្លន់បនយើងតែពោលតាមពុបបិទបាត់មួយថ្ងៃ20លានរៀលបិទបាត់ដាក់តាសញ្ញាវិលមុខអីឯងអាហ្នឹងអញ្ចឹងហើយនៅវ៉ែនតាលោកដាក់ឲ្យទៀតអាគេថាភាពសម័យសម័យជំនឿអីអញ្ចឹងទៅលោកប្រើរាល់តែថ្ងៃវ៉ែនតាហ្នឹងគាត់ថាវាមិនបាន100%ទេណាថាលោកព្រិលភ្នែកអីចឹងទៅលោកគាត់ទៅគោះច្រមុះពឹបវ៉ែនតាស្វ័យប្រវត្តិឡើងត្រើកមកបាត់ឆឹងបាត់ឆឹងអាព្រិលភ្នែកអីហ្នឹងគាត់ថាវាបានរៀងយូរដែរ1ម៉ោង2ម៉ោងបើថាវាច្រាលខ្លាំងវាឡើងមកទៀតឡើងមកមួយជាន់ទៀតយើងគោះទៀតទៅទៅធ្ងន់ស្រាលហើយបើថាយើងចង់បិទយើងគាត់តែគោះទៅបិទគាត់ណាបិទប៉ុណ្ណឹងវាបិទទៅវិញអស់ហើយបើថាយើងចង់បើកគោះទៅបើកមកវ៉ែនតាស្វ័យប្រវត្តិបើកអញ្ចឹងទៅបើកប្រើឡើងមកត្រឹបអឺជាជាងយើងអត់មិនអញ្ចឹងបើថាយើងប្រើហ្នឹងវាមិនគ្រប់គ្រាន់ណាយើងប្រើវ៉ែនតាយើងទិញគេតាមផ្សារហ្នឹងជំនួសទៅវ៉ែនតានោះអត់បានទេណាថាប្រើហើយប្រើហើយថាឈប់ប្រើអត់បានទេវាយើងចង់និយាយថាខូចភ្នែកក៏ថាបានដែរក៏ថាវាជាទម្លាប់ហើយជាទម្លាប់តែយើងប្រើហើយយើងឈប់ប្រើវិញវាទាញហើយទាញហើយអញ្ចឹងតែប្រើអីប្រើជាប់ហើយដូចពិខុអង្គខ្លះញោមញោមខ្លះតូចតូចក្មេងក្មេងតែប្រើវ៉ែនតាមកវាសម្លឹងសភៅអានសភៅទៅអានកុំព្យូទ័រអីយូរយូរទៅវាព្រិលភ្នែកកម្មរស្មីនឹងអាសារជាតិអាពណ៌សភៅនឹងវាជះមកវាផ្សាភ្នែកធ្វើឲ្យភ្នែកហ្នឹងវាទៅប្រែប្រួលបើយ៉ាងហ្នឹងអញ្ចឹងបើអញ្ចឹងការអត្ថាភិបាយនៅក្នុងធម៌នេះគឺអញ្ចឹងអញ្ចឹងដាក់បដិស្ថានអឺព្រះសម្មាសម្ពុទ្ធ5ព្រះអង្គអញ្ចឹងហេតុនេះគឺតទៅចំនួនរហូតដល់ព្រះសម្មាសម្ពុទ្ធអង្គក្រោយក្រោយទៀតអង្គក្រោយក្រោយទៀតមិនមែនត្រឹមតែចំនួននេះទេណាចំនួនអង្គក្រោយក្រោយទៀតក៏ហេតុ1000អស់មួយថ្ងៃ20លានឬក៏5000ដុល្លារហ្នឹងក៏នៅតែកើតចឹងឲ្យតែមានហេតុត្រឹមត្រូវគឺកើតទៅតាមហេតុហ្នឹងគេដូចជាមាសជាអីឲ្យប្រើចឹងទៅអាហ្នឹងគេបដិស្ថានម្ដងហើយគឺកើតរហូតតំណតទៅរហូតហើយហេតុដែលឲ្យរលត់នឹងហេតុទាំង3យ៉ាងហ្នឹងក៏មាន3ដែរទី1អត់មានជនជាតិខ្មែរដល់ជនជាតិខ្មែរទៅវិនិច្ឆ័យអស់ទៅងាប់ដាច់ពូជអស់ទៅទី2អត់មានពុទ្ធសាសនាបានដល់ពុទ្ធសាសនាហ្នឹងត្រូវអន្តរធានទៅទី3អត់មានអីគេអត់មានអ្នកគោរពក្បួនយុទ្ធសាស្ត្រទ្វាជ័យដែលលោករៀបទៅហ្នឹងអាហ្នឹងក៏សាបសូន្យទៅអស់ដែរអញ្ចឹងកាលណាដែលអត់មានហេតុ3ហ្នឹងគឺវាបិទហើយវាបិទព្រឹបបាត់ព្រឹបគុំតែមានហេតុ3ហ្នឹងឡើងមកវិញណាបើថាមានសាសនាព្រះសម្មាសម្ពុទ្ធឡើងមកព្រឹបវិញហេតុហ្នឹងឡើងមកវិញឡើងមកវិញឡើងមកវិញបើថាមានជនជាតិខ្មែរតែម្នាក់ឡើងមកព្រឹបឡើងមកវិញឡើងមកវិញថាមានអ្នកគោរពធម៌អស់ហ្នឹងឡើងមកព្រឹបឡើងមកវិញដែរហ្នឹងវាអញ្ចឹងអញ្ចឹង3ចំណុចមួយអត់ឡើងក្នុងចំណោម3ហ្នឹងឡើងតែមួយក៏ឈ្មោះថាឡើងដែរឈ្មោះថាឡើងដែរតែបើរលត់ទៅវិញបើតរលត់អស់ទាំង3ហ្នឹងបានអស់ថាឡើងមកតែមួយក៏ជាប្រយោជន៍ដែរព្រោះគេរៀបចំទៅ3ផ្នែកណា3ផ្នែកក៏អញ្ចឹងអនុមោទនី